ពីសាងៃព្លៀងតលាក់ងៃស្រណោះកម៉ោចអ្នកអើស្រែងយំកោឆ្លងឆ្លើយគ្នារំពឹងតែប្តីបែណាកូនខ្ចីជាអានប្តីស្លាប់ចោលទៅប្រងតលៃវលែកព្រះយេពីអ្នកងែអើយតែកូននឹងមកដៃរំពឹងមិនដូចបីដាបង្កើតទេកូនជីតាស្លាប់ទៅសល់តា
កំព្រាយសងសូននេអើយតែកូននឹងមិនដែរត្រៀតយំជ្រៅអើយប្រាំងខ្លួនដែរទៅបដាយប្តីស្លាប់ចោលទៅខ្លួននៅមេម៉ាយកំពងអើយសាប់បាយអើយស្ដាយខ្លួនក្មេងវ័យមេម៉ាមើយយំសោករៀបរាប់យំយំយាមបីស្ដាយសោកសងរេងអាល័យខ្មោចប្ដីទឹកភ្នែកញាស្រីអើយនឹកនឹងឡើងស្រណំបែរមកសពថ្ងៃលួនក៏មេម៉ាយ
រួងរងទុក្ខវេទនាមានលួងកូនមួយឯក្នុងពួងឯដៃស្លាប់មែនចោលខ្ញុំអងអកម្មមកវិញបានជីនៅនេះលោកីក្នុងប្រៃចិត្តចំតងស្លុតនេះខ្ញុំមែសែនវេទនាណាំង